ជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូភាគទី2នៃកម្មណែបដប់ឆ្នាំ2017ជិះកុំអោយខាតពេលវេលាយូរយើងទៅមើលប្រធានវិញ្ញាសារបស់យើងទាំងអស់គ្នាអូខេអញ្ចឹងបន្ទាប់ពីឃើញប្រធានវិញ្ញាសាហើយយើងទៅមើលកੁੰិលក្នុងការដោះស្រាយលំហាត់យើងទាំងអស់គ្នាអញ្ចឹងរ៉ូម៉ាំងទី3គឺនៅក្នុងមេរៀនច្បាប់ទី1 Thermodynamics បាទ ហើយលំហាត់ជិទូទៅពាក់ព័ន្ធនឹងច្បាប់ទី1នៃមូលីនេមិកគឺយើងទាញរក data U បាទអញ្ចឹងតាមច្បាប់ទី1នៃមូលីនេមិកគុយស្មើទៅនឹង data U + WP អញ្ចឹងទាញរក data U ស្មើគុយ- WP អញ្ចឹងយើងត្រូវចំណាំបាទ2ទី1ឲ្យតលនអាយាបាទិចមិនថារីកអាយាបាទិចឬក៏រួមអាយាបាទិចគឺដឹងតែគុយស្មើគុយស្មើ0បាទរីកអាយាបាទិចមិននៃថាវារីកមាតបាទរួមអាយាបាទិចមិននៃថាវារួមមាតនឹងឯងបាទ អញ្ចឹងយើងត្រូវចាំឲ្យតើអាយ៉ាបាទីកគឺកុយស្មាសសូនហើយហើយមួយទៀតបងថាអង្គមូលនេះជាប្រព័ន្ធបាទអញ្ចឹងប្រួនចូលនេះបានន័យថាប្រព័ន្ធរបស់យើងនេះវារងកម្មន់ឬក៏ប្រព័ន្ធនេះទទួលកម្មន់អញ្ចឹង WV របស់យើងគឺតោះជាងសូនបាទឬក៏សញ្ញាដកបាទហើយមួយទៀតអាប្រួនចេញពីកម្មន់នេះបានន័យថាប្រព័ន្ធធ្វើកម្មន់ឬក៏ប្រព័ន្ធបំពេញកម្មន់អញ្ចឹងអានឹងគឺ WV ធំជាងសូនឬក៏វិជ្ជមានបាទ អញ្ចឹងលំហាត់រូម៉ាំង3នេះបាទយើងប្រើតាមនឹងមកគឺចាញ់ហើយចម្លើយបាទដល់ពេលរូម៉ាំងទី4វិញគឺស្ថិតនៅក្នុង Meridian Machine ហើយលំហាត់របស់យើងបាទគឺពាក់ព័ន្ធនឹងម៉ាស៊ីននសុដបាទប៉ុន្តែលំហាត់បើសិនពាក់ព័ន្ធម៉ាស៊ីនសាំងម៉ាស៊ីននសុដម៉ាស៊ីនរថយន្តយើងអាចយករូបមន្តប៉ុណ្ណឹងមកប្រើបានអញ្ចឹងមិននឹងចូលទៅដល់រូបមន្តម៉ាស៊ីនបាទខ្ញុំទៅសេបាហាញចំណងនេះបាទអញ្ចឹងមិននឹងយើងចាំរូបមន្តយើងត្រូវចាំសិនថាកម្ដៅគឺតាងដេកុយមាន2 កុយ H កម្ដៅស្រូបដល់ម៉ាស៊ីនកុយ C កម្ដៅបញ្ចេញដល់ម៉ាស៊ីនកម៉ុនយើងតាងដល់ W មាន2 W M កម៉ុនមេកានិច W O កម៉ុនបានកាទិនផលអឺបាទមាន3ដែរកុយ C ទិនផលកម្ដៅអឺ M ទិនផលគ្រឿងបញ្ជូនអឺធម្មតានេះទិនផលបានកាឬក៏ស្រូបហើយរំលឹកយើងគឺមាន4ជួរនឹងឯង W M ស្មើកុយ H ដកកុយ C អឺ C ស្មើ W M លឺកុយ H អឺ M ស្មើ W O លឺ W M អឺ smart WOuler គួយហាឬក៏ smart AC ក៏នឹង M បាទអូខេអញ្ចឹងយើងប្រើតាមប្រពន្ធនឹងមកក៏យើងអាចដោះស្រាយបាននេះអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងយើងជួបគ្នានៅវីដេអូក្រោយទាំងអស់គ្នា